ន់តាំងវិសុទ្ធចូលប្រគំបន់ថ្មីនឹងជាមថ្វាយដល់ព្រះពុនរាយដោយស្មងបំផុតនឹងលើមតំកាន់ព្រះនាមបរិសុទ្ធប្រគំថ្វាយបន់រុងសត្វគ្រប់រូបបាដោយក្តីសប្បុរស